OK ឥឡូវយើងជួបជាមួយនឹងអ្នកដែលទស្សនារឿងពុំមួយគ្រីម៉ាលីទៅតែចប់មិញឥឡូវយើងសួរគាត់ផ្ទាល់ផ្ទាល់តែម្ដងជំរាបសួរបាទបន្ទាប់ពីទស្សនារឿងពុំមួយគ្រីម៉ាលីតើមានចំណាប់អារម្មណ៍យ៉ាងណាចំពោះរឿងនេះ? មានអារម្មណ៍ថាល្អមើលព្រោះខ្ញុំមើលនៅក្នុង trailer វាអត់សូវតាក់ទាញហ្មងទេប៉ុន្តែដល់ពេលមើលមែនតើមានអារម្មណ៍ថាតាក់ទាញហើយខ្ញុំមើលតាំងពីដើមរហូតដល់ចប់ហើយចំណុចសំខាន់គឺបែបកំប្លែងច្រើនហើយនឹងមានឈុតឆាកលងច្រើន បាទរឿងហ្នឹងបញ្ញាអារម្មណ៍យើងមែនតើដំបូងគឺឆ្ងល់ហើយធ្វើឲ្យយើងតាមដាន ចាមានវគ្គដាច់ផ្កាមួយគឺ ការប្លន់ យើងយើងមើលមើលមើលស្រាប់តែចូលវគ្គចុងក្រោយគឺផ្កាហ្មង ចុះឲ្យរ៉េតប្រហែលដែរចំពោះរឿងនេះ? អើយខ្ញុំឲ្យ10លើ10ឡង អេច្រើនមែន? អត់ទេល្អមើលមែនខ្ញុំនិយាយតាមត្រង់ 10លើ10នេះជាអារម្មណ៍ពិតចេញពីតខ្លួនយើង ចាជាអារម្មណ៍ពិត អរគុណច្រើនអរគុណច្រើនដែលបានទស្សនារឿងពុំគ្រីមលី។